ថ្ងៃនេះគឺជាថ្ងៃតង់ទី3គ្នាយើងដែលជាថ្ងៃដែលបញ្ចប់សេចក្តីអញ្ចឹងថ្ងៃនេះផងដែរគឺយើងទៅការទៅលេងនៅសាលាខេត្តគ្នាយើង OK អញ្ចឹងមុនខ្ញុំធ្វើការចេញប្រយុទ្ធក្នុងសមរភូមិឥឡូវនេះខ្ញុំសូមមកទិញជាមួយនឹងបដាបដាសិនតែរបរទី1របស់ខ្ញុំនោះគឺថាភ្លេងបានទេជាមួយនឹងកំភ្លើងទឹកខ្លីគ្នាយើងដែលកំភ្លើងទឹកនេះគឺថាខ្ញុំចង់បានពណ៌ផ្កាឈូកក៏ប៉ុន្តែមកបានពណ៌ blue blue ឯណាតែប៉ែដល់កហើយបន្តមកទៀតនោះខ្ញុំធ្វើការមកទិញជាមួយនឹងពីប៉ោងថងទៀតមកដើម្បីធ្វើវាកាត់តែ special គ្នាយើងហើយយើងក៏ធ្វើការទិញជាមួយនឹងម្សៅឯម្សៅឈ្មោះគេលយឈ្មោះសិត baby power អូហើយចាំមានន័យថាម្សៅនេះនៅពេលដែលយើងលាបលើកូនស្រីគេម្នាក់ទៀតឯងយើងមានកម្លាំងចិត្តលាបលើកូនស្រីគេម្នាក់ទៀតចឹងមែនអូ អូតាមកាប៉ិតហ្នឹងចឹងឯង ហើយបន្តដារបស់យើងឥឡូវគឺថាយើងរៀបចំរួចអស់ហើយគ្នាយើងឥឡូវយើងទៅការមកដាក់គ្រាប់ជាមួយនឹងអាគ្រាប់ប៉ែកពីប៉ោងយើងសិនឥឡូវយើងទៅការដៃធំធំមកយើងដើម្បីដាក់គេតែមួយគឺថាដឹងតែប៉ាំងក្នុងប៉ៃលិនយកមកហើយយើងក៏ធ្វើការអេតកមកជាហ៊ានទៀតគ្នាយើងដើម្បីវាកាន់តែ special ហើយគប់ត្រូវគេមួយឬសូថាអត្រារ៉ាលេអត្រារ៉ាឡា យោណាក់គេធ្វើចឹងឯង ហើយខ្ញុំក៏ឆ្ងល់យ៉ាងពាក្យអត្រារ៉ាលេអត្រារ៉ាឡាពាក្យមើលនេះទៅមិនខ្ញុំទៅតែពាក្យចេឬក៏ពាក្យតសាទេចិត្តតែនិយាយនិយាយនេះបើខុសឆ្គងងបកើតគ្នាហើយចឹងឥឡូវយើងរៀបចំរួចរាល់ហើយក៏បានអូននេះមកពីណាប្រណីគេសុំយើងបូកគីឡូបង2នាក់ខ្ញុំក៏ឲ្យវាឈោមកគ្នាព្រោះសារខ្លាចទៅដល់ហ្នឹងគប់ឲ្យឈ្នះគេដោយសារទៅដល់ហ្នឹងតែគេព្រួដែរចាំមើលទៅហើយបើថាអូនមើលមិនខំមកដល់ភ្លើងគឺថា idea វាថ្មីមកគ្នាវាថាខ្ញុំហ្នឹងយកអាស្រូវសាឡៃនេះចាក់ចូលកាភ្លើងឲ្យបាញ់ចូលតេះមកអូននេះមួយក៏បាញ់ចូលគ្នាភ្លើងគ្នាលំពាក់ព្រើ តែគេវាយតែគេខូច ហើយឥឡូវទៅដល់គោដាផងកន្លែងទៅមើលមុខនោះគ្នាយើងហើយគឺថាអេឡាមីគឺថាកាក់មុខយកមកនេះមានថាកន្លែងនេះធំម៉ាគ្នាយើងហើយគឺថាបើកទីហ្វៃបាក់កតាទីគប់ទៅដាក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 ់ទៅហើយខ្ញុំច្រឡំគប់អមនេះទៅប៉ែដល់កហើយពេលនោះខ្ញុំស្លោយកមកនេះខ្ញុំថាអូបបអមនោះទីខ្វែវមកខ្ញុំដល់គ្មានរត់ទៅណារួចទេគឺថាដល់ខ្វែវកន្លែងហ្នឹងគ្នាយើងក៏ប៉ុន្តែកន្លែងប្រមើលនេះគ្នាយើងគប់អត់ឈ្នះគេទេក៏សុំគេ surrender ទៅមកទៅហើយយើងគឺធ្វើការបន្តណាទៅមុខទីគ្នាយើងហើយយើងមកដល់កន្លែងនេះគឺយើងមកដល់សួងហើយអញ្ចឹងយើងចាប់ដល់កំពង់ចាមហើយគ្នាយើងអញ្ចឹងឥឡូវនេះយើងថែជាខ្ទង់20គីឡូដីតិចយើងដល់ហើយក៏ប៉ុន្តែមកដល់មុខទីគ្នាយើងឲ្យជាប់មកប្រាស់ទៀតហើយអានេះតង់ទី2តង់ទី2នេះកាន់តែខ្លាំងនេះយើងគឺថាពីបទើកដាមុខពេញពេញយើបងក៏ប៉ុន្តែកន្លែងទៅមើលឡាននោះខូចគ្នាយើងលេងបាញ់ពីក្រោយខ្នងបងណាយើងនឹងសងសឹកហើយឥឡូវនេះគឺយើងត្រៀមរបរលេងថ្មីគ្នាយើងអាកន្លែងនេះគឺថាអ្នកគ្នាឃើញលឿងលឿងមិនមែនអីណាមិនមែនទឹកនោមទេណាគ្នាយើងបញ្ជាក់នេះគឺជាទឹកស្រូវសលៃដោយសារតែអ្នកគ្នាឃើញពពុះពពុះអត់អាហ្នឹងជាប្រូតេអ៊ីនវា ឥឡូវកូនក្មេងគេចង់ដូចមួយយើងក៏ប៉ុន្តែដូចគ្មានដល់យើងទេគ្នាយើងហើយឥឡូវយើងចាប់ផ្ដើមទៅឡានមុខលឿនបាញ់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 ក៏ប៉ុន្តែខ្យល់ខ្លាំងពេកគ្នាយើងម៉ាណាបាញ់មកតែពាក់កណ្ដាលទីមែនណាអស់ខ្យល់គ្នាក៏សប្បាយចិត្តថាសលេដឺទីហើយកន្លែងនេះខ្ញុំចង់ថាអាសសលេវារសជាតិមិនគ្នាយើងខ្ញុំឲ្យហ៊ានភ្លុកខ្លួនឯងទេខ្ញុំឲ្យចាយខ្ញុំក៏ភ្លុកម្ដងជាមួយគាត់និយាយមិន reaction គាត់ហើយបើដល់តនេះវិញគ្នាយើងឲ្យគាត់ថាស្ទះម៉ែស្ទះដល់កោអាកន្លែងផ្លូវនេះសត្វតែកន្លែងហ្នឹងគេលេងបាញ់តាក់ផងដល់ពេលចឹងទៅម៉ែល្មមទៅជីផុតកន្លែងហ្នឹងឡើងចង់1ម៉ោងណែគ្នាយើងល្មមទៅផុតហើយដល់ពេលដែលកំពុងជីប្រេប្រេទៅមុខនេះគ្នាសត្វតែជួបជាមួយនឹងឡាន idol របស់យើងគឺឡានអាឡានគេល្បី TikTok គ្នាយើងអាឡានអត់ដបោម៉ែឡានហ្នឹងគ្នាយើងគឺថាមកឡានជីចង់50នាក់ទៅកន្ទងគេចង់ដាច់ខ្យល់និយាយមែនណាឡាននេះល្មមទៅផុតចូលឆ្នាំដឹងតែដេកពេទ្យយកមកយើងដឹងតែខ្លាចជីចំណីជាងឡានយកមកហើយវីដេអូទៅសាលាខែនេះខ្ញុំភ្លេចប្រាប់អ្នកគ្នាអត់បានថតទេដោយសារតែខ្ញុំថតបានត្រឹមហ្នឹងនេះដោយសារតែថតបានត្រឹមហ្នឹងនេះអស់ថ្មលុតឈប់យកហ្មងអញ្ចឹងក៏វីដេអូទៅសាលាខេត្តក៏បានថតទៅហើយចឹងមុននឹងចប់វីដេអូខ្ញុំចង់ shout ទៅខាងបងក្រៃ Baby Store ទីបើសិនជាគ្នាក៏មានតម្រូវការចង់ដាក់ពេជ្រដែលមានតម្លៃធូរថ្លៃកុំភ្លេចក្រៃ Baby Store គ្នាយើង។